ានជួបតាមទីសុំហើយThank you.
ai ta con ơi ơi ta con ai con ta ai ơi នៅក្នុងវត្តនេះព្រះអង្គ
ម្រើនពោញាតិញោមគ្រប់បរិស័ទគ្រប់ស្រីគ្រប់ពូគ្រប់គ្នាដែលក្នុងស្រុកពលបរិយាឯងជាពុទ្ធិមានតែព្រះកណាមគឺគឺសកម្មអរឯងដើម្បីតែសម្រាប់អាចារ្យកម្មការគ្រប់បរិស័ទគ្រប់ពុទ្ធិយ៉ាងស្ដី